Som krop nang chomriep suor to dol puk mae bong bon teang ok khnie dai niyom tam dan neu AMS area thoa khmae che ti metrey. Som puk mae bong bon teang ok khnie chuay choch botong subscribe ruoch choch botong like nang share dambei totua ban video thmey thmey che rieng roa thngai. Hoy samrap thngai ni dai nieng khnyom ko som thveu ka chomriep chun neu haorasah procham thngai samrap thngai put ti 16 khai mithuna chnam 2021 trou nang thngai 7 kaet khai bathom san chnam chleu trey sak put sakrak ពីពាន់ប្រាំរយហកសិបប្រាំសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងអំពីជោគជ័យតារិស័យក៏ដូចជាចង់ដឹងអំពីការចេញដំណើរលៀបសការៈលុយកាក់មុខដំណែងការងារការរកស៊ីថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលៀបជ័យសម្រាប់ថ្ងៃពុធនេះនាងខ្ញុំក៏សូមធ្វើការបកស្រាយដូចតទៅ ឆ្នាំ លិស សំណាង ទាំង 4 មាន ដូច ជា ឆ្នាំ ខាល ពង យក្ស ស្រី ឆ្នាំ ថោះ ពង មនុស្ស ស្រី ឆ្នាំ មមី ពង ទេវតា ស្រី ឆ្នាំ វក ពង យក្ស ប្រុស ការ ងារ និង មុខ របរ របស់ អ្នក ចម្រើន លូត លាស់ ណាស់ ទន្ទឹម នឹង នោះ អ្នក អាច សម្រេច ចិត្ត ធ្វើ ការ ងារ ណា មួយ ក៏ នឹង បាន ទទួល ជោគជ័យ លើស ពី នេះ ដំណឹង ល្អ ឬ ឱកាស ទទួល បាន តំណែង ការ ងារ និង ទ្រព្យ សំណាង មាន ភាព វិជ្ជមាន យ៉ាង ខ្លាំង ពិសេស នៅ រវាង ពេល ល្ងាច នៅក្នុងនោះដែរអំណោយផលមានច្រើនចំពោះអ្នកប្រកបអាជីវកម្មពីព្រោះផលចំណេញកើនឡើងទ្វេដងសូមលោកអ្នកយកចិត្តទុកដាក់ឡើងវិញចំពោះសេចក្តីសុខផ្ទាល់ខ្លួននិងតុល្យភាពរវាងក្រុមគ្រួសារប្រសិនបើអ្នកមិនពេញចិត្តនឹងការងារដែលអ្នកកំពុងអនុវត្តសព្វថ្ងៃសូមលោកអ្នកកុំស្ទាក់ស្ទើរនឹងការផ្លាស់ប្តូរ ថ្ងៃនេះប្រសិនបើអ្នកមានលទ្ធភាពបើកអាជីវកម្មថ្មីនោះនឹងទទួលបានស្ថិរភាពយូរអង្វែងហេតុដូច្នេះសូមកុំមានក្តីព្រួយបារម្ភឡើយសូមធ្វើការងារទាំងឡាយណាដែលអ្នកពេញចិត្តនោះផលនឹងទទួលបានយ៉ាងប្រសើរក្រៅពីនេះលោកអ្នកអាចមានលទ្ធភាពដើម្បីយល់ដឹងអំពីស្ថានភាពហើយរកវិធីដោះស្រាយដោយងាយស្រួលនិងដោយសន្តិវិធីឆ្នាំមធ្យមទាំង 6 មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំមមែ ពងទេវតាស្រីឆ្នាំរកាពងយក្សប្រុសឆ្នាំចពងយក្សស្រីឆ្នាំកលពងមនុស្សស្រីមុខរបរនឹងអាជីវកម្មដំណើរការទៅដោយរលូននិងទទួលការគាំទ្រណាស់លោកអ្នកអាចសម្រេចដាក់ចេញការងារថ្មីឬបន្តការងារដែលកំពុងអនុវត្តប្រកបដោយភាពជោគជ័យគួរជាទីកត់សម្គាល់ថ្ងៃនេះពាក្យសម្ដីនិងអាកប្បកិរិយារបស់អ្នកអាចត្រូវរងការភាពសង្កត់ពីមនុស្សដែលនៅជុំវិញខ្លួនអ្នកបន្តិចដូច្នេះសូមធ្វើការអត់ធ្មត់ហើយបំពេញការងារណាដែលស្ថិតនៅក្នុងការទទួលខុ
ួយយ៉ាងច្បាស់លាស់សូមលោកអ្នកខិតខំបំពេញការងារទាំងនោះបន្ថែមដោយត្រូវចំណាយពេលវេលាខ្លាំងនិងកម្លាំងកាយចិត្តធ្វើវាឲ្យបានល្អដោយឡែកថ្ងៃនេះមិនមែនជាពេលវេលាសម្រាប់រងទុកទេអ្នកគួរបំភ្លេចចោលភាពអវិជ្ជមានទាំងឡាយហើយជាពិសេសសូមកុំរំលឹករឿងដែលកន្លងទៅហើយសូមលោកអ្នកគ្រប់គ្រងការគិតរវើរវាយរបស់អ្នកពីព្រោះហេតុការណ៍នេះនឹងរំខានដល់ការសម្រេចចិត្តនិងលទ្ធភាពទទួលបានជោគជ័យដូច្នេះហើយសូមបន្តសកម្មភាពទាំងនេះដោយកុំមានភាពស្ទាក់ស្ទើរឡើយការងារទាំងនេះអាចបណ្ដាលឲ្យអ្នកមានភាពរវល់និងភាពតានតឹងបន្តិចប៉ុន្តែភាពជោគជ័យនិងសំណាងក៏នឹងតបស្នងសកម្មភាពនេះដែរឆ្នាំស្រុតចុះទាំងពីរមានដូចជាឆ្នាំរោងពងទេវតាប្រុសឆ្នាំម្សាញ់ពងមនុស្សប្រុសសកម្មភាពនិងព្រឹត្តិការណ៍នានានៅក្នុងថ្ងៃនេះហាក់មានភាពច្របូកច្របល់បន្តិចដែលបណ្ដាលឲ្យអ្នកពិបាកនៅក្នុងការធ្វើដំណើរឲ្យទៅដល់គោលដៅឬពិបាកនៅក្នុងការគិតគូរឬចាប់យកឱកាសថ្មីៗសម្រាប់អភិវឌ្ឍអាជីពចំពោះការធ្វើដំណើរនៅក្នុងបេសកកម្មការងារសូមមានការប្រុងប្រយ័ត្នឲ្យបានច្រើនហើយប្រសិនបើជាអាចក៏គួរតែផ្អាកសិនពីព្រោះបញ្ហានិងកំហុសអាចកើតឡើងច្រើនក្រៅពីនេះសូមសម្លឹងមើលស្ថានភាពដែលបានកើតឡើងជុំវិញអាជីវកម្មរបស់អ្នកជាថ្មីហើយព្យាយាមសម្របឬកែប្រែស្ថានភាពនោះចា៎នេះខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានពីហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃពុធទី16ខែមិថុនាឆ្នាំ2021នៅពេលនេះពី AMS អរិយធម៌ខ្មែរក៏បានឈានចូលដល់ទីបញ្ចប់សូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃនៅពេលនេះពី AMS អរិយធម៌ខ្មែរក៏សូមអរគុណសូមជម្រាបលា